ខ្ញុំបងប្អូនថ្ងៃនេះខ្ញុំនឹងនិទានរឿងឲ្យបងប្អូនស្ដាប់ក្រោមចំណងជើងថារឿងក្មេងកង្វាលជាមជាមមានក្មេងកង្វាលជាមម្នាក់តែនិយាយកុហកអ្នកភូមិជារឿយរឿយថ្ងៃមួយពេលដៃក្មេងនោះកំពុងតែកង្វាលជាមនៅឯចិត្តប្រៃសុកសុកវាក៏ស្រែកហៅឲ្យគេមកជួយថាមានឆ្កែចចកមកស៊ីជីមរបស់វាអ្នកភូមិលើក្មេងស្រែកដូច្នេះក៏នាំគ្នារត់មកជួយគ្រប់ពួកគ្នាតែបែរជាមិនឃើញមានអ្វីសោះមើលទៅក្មេងនោះបែរជាអង្គុយសើចធ្វើប្រងើយអ្នកភូមិខឹងសម្បាយយ៉ាងខ្លាំងតែមិនដឹងធ្វើយ៉ាងម៉េចក៏នាំគ្នាត្រឡប់ទៅវិញអស់ទៅក្មេងនោះបាននិយាយកុហកអ្នកភូមិទៅ2ទៅ3ដងថ្ងៃមួយពេលដែលក្មេងនោះកំពុងតែកង្វាលជាមក៏ស្រាប់តែមានចចកមកស៊ីជាមរបស់វាពិតមែនក្មេងឃើញហ្វូងចចកមកស៊ីជាមរបស់វាវាខំប្រឹងស្រែកយ៉ាងខ្លាំងឲ្យអ្នកភូមិមកជួយតែក្មេងនោះណាម្នាក់ជឿទៀតឡើយដោយសារវាកុហកអ្នកភូមិជាច្រើនសារមកហើយក្រោយមកចចកបានស៊ីជីមរបស់វាអស់ទៅតារឿងនេះទីនេះគឺចង់ទូមានពីអ្វីដល់បងប្អូនមួយការកុហកជាអំពើអាក្រក់ដែលនាំឲ្យគេបាត់បង់ទំនុកចិត្តមកលើយើង2ការកុហករូមែនហត់ផលដល់ជន់នោះនៅក្តីអមាស់និងក្តីវិនាសូមអរគុណបងប្អូនបងប្អូនជួយចាត់រឿងទៀតខ្ញុំសូមបងប្អូនជួយចាត់ត្រាប់អ្នកមួយផងបាយ